ស្ដេចចៅសៀមឈ្មោះតាក់ស៊ីនកើតជំងឺឆ្កួតសម្រាប់មនុស្សពេញនគរសៀមពេលកំពុងឈ្លានពានទឹកដីខ្មែរដែលគេជឿថាត្រូវបុណ្យដាសារបស់ស្ដេចខ្មែរជំរាបសួរបងប្អូនជនរួមជាតិថ្ងៃនេះខ្ញុំបាទមានព័ត៌មានថ្មីនិយាយអំពីរឿងប្រវត្តិសាស្ត្រស្ដេចចៅសៀមដែលមានចិត្តលោភលន់ចង់បាននៅទឹកដីប្រទេសដទៃប៉ុន្តែកម្ពុជានិងបុណ្យដាសាធ្វើឲ្យស្ដេចចៅសៀមឈ្មោះតាក់ស៊ីនកើតជំងឺឆ្កួតកំឡុងពេលឈ្លានពានទឹកដីខ្មែរនិងត្រូវមិត្តជិតស្និទ្ធបំផុតប្រហារជីវិតនិងសម្លាប់ចោលទាំងពូជតោះមុនចូលប្រវត្តិនៃស្ដេចតាក់ស៊ីនជួយចុច like ចុច comment និងចុច subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗនៅពេលក្រោយជាបន្តបន្ទាប់នៅសម័យក្រុងអយុធយាមិនទាន់ត្រូវពួកភូមាវាយយកកំទេចនោះមានក្មេងប្រុសពីរនាក់កើតមកក្នុងគ្រួសារធម្មតាហើយបានបួសរៀនធម៌ជាមួយគ្នានៅក្រោមព្រះសង្ឃមួយអង្គក្មេងម្នាក់ឈ្មោះស៊ីនឪពុកជាជនជាតិចិនមកពីខេត្តខ្វាំងតុងជាអ្នកប្រមូលពន្ធរីឯម្ដាយជាស្ត្រីថៃមនស្រស់ស្អាតម្នាក់ទៀតឈ្មោះថងឌួងជាមិត្តភក្តិស្និទ្ធស្នាលបំផុតរបស់ស៊ីនព្រះសង្ឃគ្រូបានទាយពីថ្ងៃអនាគតថាក្មេងទាំងពីរនេះនឹងមានបុណ្យវាសនាខ្ពស់អាចឡើងធ្វើស្ដេចទាំងពីរនាក់ស៊ីននិងថងឌួងសើចផ្អើលប៉ុន្តែមិនសូវជឿតាំងពីតូចស៊ីនមានចិត្តក្លាហានឆ្លាតល្អិតល្អន់ដូច្នេះក្រោយមកគាត់បានបម្រើរាជការជាមន្ត្រីយោធារហូតឡើងជាអភិបាលខេត្តតាកហៅថាប្រតាកនៅពេលពួកភូមាវាយគំទេចក្រុងអយុធយាទាំងស្រុងប្រទេសសៀមคล้ายជាគំទេចខ្ទេចខ្ទីស៊ីនដឹកនាំទ័ពតូចតាចរត់ភៀសខ្លួនទៅច័ន្ទបុរីប្រមូលកងទ័ពរួបរวมបង្កើតកងទ័ពថ្មីហើយត្រឡប់មកវាយបណ្ដេញពួកភូមាចេញពីថនបុរីគាត់បានបង្កើតរាជធានីថ្មីនៅថនបុរីព្រោះក្រុងអយុធយាខូចខាតខ្លាំងពេកមិនអាចប្រើបានទៀតមិនយូរប៉ុន្មានស៊ីនក៏ឡើងគ្រងរាជ្យជាស្ដេចតាក់ស៊ីនមហារាជស្ដេចតែមួយគត់នៃក្រុងថនបុរីព្រះរាជការរបស់ទ្រង់ពោលពេញដោយសង្គ្រាមនិងការកសាងជាតិទ្រង់វាយប្រហារពួកភូមាជាច្រើនលើកដើម្បីការពារប្រទេសនិងនាំទ័ពវាយយកទីក្រុងខាងជើងនិងស្រុកឡាវរហូតដល់រឹបអស់ព្រះកែវមរកតមកសៀមចំពោះនគរខ្មែរទ្រង់ក៏បានបញ្ជាឲ្យទ័ពឈ្លានពានជាច្រើនដងដើម្បីពង្រីកដែនដីនិងទប់ទល់នឹងឥទ្ធិពលវៀតណាមទ័ពសៀមបានវាយយកតំបន់ព្រះតាបងឬបច្ចុប្បន្នហៅថាបាត់ដំបងសៀមរាបនិងទីក្រុងពុទ្ធម៉ាស់ធ្វើឲ្យសៀមមានឥទ្ធិពលខ្លាំងក្លានៅស្រុកខ្មែរឧត្តមសេនាធិបតីដ៏ស្មោះត្រង់បំផុតរបស់ទ្រង់គឺមិត្តភក្តិស្និទ្ធស្នាលបំផុតរបស់ស៊ីនឈ្មោះថងឌួងត្រូវបានបញ្ជូនទៅនាំទ័ពឈ្លានពានខ្មែរជាបន្តបន្ទាប់ដោយគាត់ត្រូវបានតែងតាំងជាឧកញ៉ាមហាសេនាមេទ័ពជំនិតដ៏ខ្លាំងក្លាក្រោយពីសង្គ្រាមរាប់មិនអស់ស្ដេចតាក់ស៊ីនចាប់ផ្ដើមផ្លាស់ប្ដូរខ្លួនចាប់ផ្ដើមងប់ងល់សាសនាតាំងខ្លួនជាព្រះប៉ុន្តែនៅពេលដែលមិត្តភក្តិថងឌួងទំពង់នាំទ័ពឈ្លានពាននគរខ្មែរស្ដេចតាក់ស៊ីនចាប់ផ្ដើមមានរោគសញ្ញាចម្លែកថ្ងៃមួយនៅក្នុងវិហារព្រះកែវទ្រង់ប្រជុំហើយសួរព្រះសង្ឃទាំងអស់ថាតើព្រះភិក្ខុសាមញ្ញអាចគោរពព្រះសោតាប័នបានឬទ្រង់ជឿជាក់ថាខ្លួនជាព្រះសោតាប័នដែលជាដំណាក់កាលដំបូងនៃការត្រាស់ដឹងព្រះសង្ឃភាគច្រើនភ័យខ្លាចគ្រាន់តែនិយាយថាគោរពបានប៉ុន្តែមានព្រះសង្ឃ3អង្គរួមទាំងព្រះសង្ឃរាជហ៊ានបដិសេធព្រោះស្ដេចតាក់ស៊ីនមិនមែនជាព្រះមិនគួរឲ្យព្រះភិក្ខុគោរពស្ដេចតាក់ស៊ីនខឹងសម្បាខ្លាំងបញ្ជាឲ្យដកឋានៈព្រះសង្ឃទាំងនោះហើយវាយទណ្ឌកម្មព្រះសង្ឃរាប់រយអង្គរួមទាំងការវាយខ្នងព្រះសង្ឃរាជ100ដងរួចចងពួកគាត់នៅកន្លែងកខ្វក់ក្រោយមកទ្រង់ក៏ចាប់ផ្ដើមសង្ស័យគ្រប់គ្នាបញ្ជាឲ្យវាយទណ្ឌកម្មមន្ត្រីយោធានិងប្រជាជនដែលគិតថាក្បត់រហូតដល់ប្រហារជីវិតមនុស្សជាច្រើនប្រជាជនទូទាំងប្រទេសរងាក់រងើភ័យខ្លាចនិងមិនដឹងថាតើស្ដេចដែលពួកគេគោរពជាវីរបុរសម្នាក់នេះកំពុងកើតជំងឺឆ្កួតអ្វីពិតប្រាកដនៅពេលនោះ
เมตัวบานพญาวซาบันตอนเตมึดแผกทองดวงจีมึดจิตสนุดตะสินได้กำปงนอมตัววิเยาแคดเปรตาบองหรือแคดบัตตำบองเนยสรกหมายเอาตรลับมกจีบันตอนดำไปดอกสายวิบัตจะลาเจ้าขนังกรงทองดวงลึกตัวตรลับมกดอทุนบุรีเคยสดตะสินเป็ดเยวิกาลจริตเป็ดแมนก็เรียบจอมรถประหาตุ่มเล็กสดเจงปีเรียดกอดบันจับยกตะสินประหาชีวิตเจ้าพร้อมแต่งสำหรับเปรียเนตินิวงหนึ่งพูดปงแต่งอ้อระเบสินดำใบกลมเอาเมียนเนสนองเรียกตามสายสลายจ่าบรรทอปีนุทองดวงก่อล้างกรองเรียจีสดัดเรียมาตีมุยสถาปนิกในเรียจวงจักรีหอยพลาเรทนีเตอบางกอกบรรจับสมัยทนบุรีแต่งสรงนูหายจีเป้ได้จมงื้อชกูดระบสดัดตักสินก้าวลังอย่างคลั่งคล้าขณะแดดตัวเสียมกำปงเฉลียนเปียนเนโกขมาเนื้อชงายหายมุดเพะสนิทนาตั้งปีเขมงบานคลายจะแยะบรรจบชีวิตวีระเพียบระบตรุงรวมแต่งพูดปงแต่งมูลดำใบบังการริจวงทำไมจับตั้งปีเปียนุหมอกประชีจนเสียมหนึ่งประชีจนขมาจีจรานบรรทบบิดังดำนังนิหายเกธานิจีบนระดับซาระบโดนตาขมาเรได้บานดัตเลสดัตตะสินโปรสดัตตะสินการจุงือชกวดเลยจอมกำลังเปียลวีดันดามยกตึกได้ขมาจำนายประชีจนคลาเตียดเกิดท่าเวียจีกัมปีจำนายกรุ๊ปครีมตอลวิงก็เกิดเวียจีบนระดับซาระบโดนตาขมายบานดักได้ปลวกการนือจำนวนบุพเพบุระโดนตาขมายบานแจเนื้อมุนจิชราหนึ่งครั้งคลาขนงนุเมียนมุนอากุมจองวิญญาณอากุมดักบุญระดับสาอากุมสบายกงอากุมบ่งบางกายหนึ่งเนื้อเมียนอากุมจิชรานเตียนจกสำหรับบองปอนโยนอย่างน้าจงกูเรื่องมือนี่สมพดอนมาเตะอยู่เบาข้างกรอมวิดีโอมุญยะมวยพองบานยืงหนึ่งจูบเขียนในวิดีโอกร้อยครอยเตียนส้มออกุลส้มจุมรีบเลียบายบายกัมปีมันวงเวียนมาจ้าระบอบเวียนหนูเลยกัมปีมันได้พลิกมาจ้าเวียนหนูเลยมันท่าเนะบ้าปรับเอาไว้สร้างเอาไว้ตรงเวอร์หน้ามวยโดยกายปีกาหน้ามวยแบบเปียสมใจหน้ามวยดอกอักระดอกสโมกรูกได้โปเป็นดาวเปลือกอักระทั้งหลายนุ่งจมูกอะไรต่างๆยะมันยูมันชับลายกัมปีต่างหลายนุ่งหนึ่งเละแต่เลือเนะวิ่งเนยขนมเปชับขังหมกกัมปีตอนฮอนนะไอ้เลยประหยัดประหยัดมันหนึ่งเพื่อเอาไว้มวยในตัวเปลือกอักระดาวมวยอะไรต่างๆยะประหยัดกัมปีนุ่งเละมาเลือโคลนไอ้ไว้เนี่ยทั้งไงอนาคตขังหมกเนี่ยปกปิดเอาไว้สร้างเอาไว้มันอยู่เต้เนี่ยก็หนึ่งตู้แรกย้อนพอกรรมนุ๊กคลังเชียงตรงเวอร์เดี๋ยวเนี่ยเพื่อดันอะไรไตนุ๊กรอบร้อยเหรียญดอง